coffee culture វិញគឺមានមហិច្ឆតាខ្ពស់ដែលចង់ប្រកួតប្រជែងជាមួយនឹងកាហ្វេដែលមានម៉ាកល្បីៗដែលនាំចូលមកកាន់ប្រទេសកម្ពុជាហាង Coffee Culture ដែលជាហាងទើបបើកថ្មីបានបង្ហាញពីភាពជឿជាក់នឹងមហិច្ឆតាថាកាហ្វេដែលមានរសជាតិឈ្ងុយឆ្ងាញ់និងជាការបង្កើតដោយខ្មែរនឹងអាចទាក់ទាញការចាប់អារម្មណ៍និងឈរជាកាហ្វេល្បីមួយក្នុងចំណោមកាហ្វេ brand brand ដែលមាននៅក្នុងប្រទេសកម្ពុជាលោកនាងសុភ័ក្រអ្នកចាត់ការទូទៅរបស់ហាង Coffee Culture ដែលមានទីតាំងនៅសង្កាត់ទួលទំពូង2ខណ្ឌចំការមនបានប្រាប់ឲ្យដឹងថាហាង Coffee Culture មានសេវាកម្មជាច្រើនបើកបម្រើអតិថិជនដែលមានអាហារ3ពេលដែលក្នុងនោះខាងហាងមានស៊ុបម្ហូបនិងកាហ្វេដែលទទួលបានការពេញចិត្តនិងទាក់ទាញការចាប់អារម្មណ៍ខ្លាំងពីអតិថិជនលោកបានបន្តទៀតថាចាប់តាំងពីហាងបើកដំណើរការគឺបានទទួលការគ្រប់គ្រងកាន់ឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយបាននិយាយពីរសជាតិកាហ្វេគឺឆ្ងាញ់មិនចាញ់កាហ្វេ brand brand ដែលនាំចូលមកកាន់កម្ពុជាទេលោកជឿជាក់ថានៅក្នុងពេលឆាប់ឆាប់នេះកាហ្វេរបស់ហាងនឹងជោគជ័យល្បីជាក់ជាមិនខានអ្នកចាត់ការរូបនេះបានប្រាប់បន្តថាក្រៅពីរសជាតិកាហ្វេនិងអាហារគឺហាងបានតុបតែងបែបខ្មែរបុរាណមានផាសុកភាពបន្ទប់ធំទូលាយនិងមានការទទួលរៀបចំកម្មវិធីជប់លៀងផ្សេងៗថែមទៀតផងសម្រាប់ហាង Cafe Culture យើងបើកដំណើរការរយៈពេល7មួយឆ្នាំហើយអីសេវាកម្មនៅក្នុងហាងរបស់យើងមានដូចជាអាហារពេលព្រឹកអាហារពេលថ្ងៃអាហារពេលល្ងាចនិងមានជាបន្ទប់សម្រាប់ការរៀបចំការប្រជុំគូកំណើតឬកម្មវិធីផ្សេងៗទៀតច្រើនទៀតចំណុចពិសេសនៅក្នុងហាងរបស់យើងឥឡូវនេះគឺជាប្រភេទបើសម្រាប់អាហារពេលព្រឹកគឺយើងមានកាតៀវសាច់ច្រាំពិសេសថ្មីដែលប្លែកសម្រាប់តែភ្ញៀវខ្លះអាចតែប្លែកសម្រាប់ពួកគាត់ដែរនិងអាហារពេលថ្ងៃយើងមានម្ហូបខ្មែរជាច្រើនមុខហើយសម្រាប់ពេលល្ងាចយើងមានជាប្រភេទស៊ុបត្រីឆ្លាមបាទព្រោះថាសម្រាប់ពួកយើងនេះយើងចង់បង្ហាញអំពីស្នាដៃដែលខ្មែរយើងអាចធ្វើបានដល់អស់brand ថ្មីក៏មិនប្រកាសថាបរទេសអាចបង្កើតបានយើងក៏ត្រូវតែបង្កើតបានដូចគ្នាដែរគឺយើងគ្រាន់តែចង់បង្ហាញថា culture គឺជារបស់ខ្មែរយើងមិនមែនជារបស់បរទេសទេហើយការបកចំណែកដើម្បីឲ្យគេឈ្មោះរបស់យើងឈានដល់ប្រភេទកាហ្វេដែលគេហៅថាកាហ្វេ brand មួយចំនួនជាមួយគេដែរ